ឆ្នាំថ្មីហើយចូលកុំកន់តើយតនស្នងសងគុណចូលឆ្នាំថ្មីហើយចូលកុំកន់តើយតនស្នងសងគុណចំរើនព្រះជន្មต่อสู้ดำไปบนที่
តែគ្រូបានតែចាំបានគ្រូសិនមិនចាំដល់ទីបាទបាទម្ចាស់ដើមទៀនប្រធានតំបន់បាទដល់ពេលវេលាតប្រមូលកូនចៅមានមិត្តជិតឆ្ងាយណាដែលបានជិះមកពីទីជិតឆ្ងាយឥឡូវថាចាប់ដើមឲ្យកូនចៅដើម្បីនឹងតធម្មទោសអ្នកម្ដាយណាបាទជាចាប់ដើមថា step by step ទៅបាទជាបន្តបន្តទៅណាបាទទៅចាំពេលវេលាយូរតាមប្រតិណាបាទនេះមកត្រេកអរញ្ញប្រចាំសូមអរលោកអ្នកដែលបានអញ្ជើញមករីកនៅខាងក្រៅសូមអញ្ជើញមកខាងក្នុងបាទលីចៅបងលីអីមកដល់មកនេះក៏បងថាស្ទើរណាចង់ទៅតែទៅតែមានទេណាកំរក្រក្រៃណាធ្វើបុណ្យធ្វើទានជូនអ្នកម្ដាយណាបិចង់មុននឹងអាមាទុអ្នកម្ដាយខ្ញុំវិតរណាក្នុងថ្ងៃនេះសូមបួងសួងដល់គុណបុណ្យប្រតនដៃទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាប្រធានហើយសូមបួងសួងប្តេជ្ញានឹងអញ្ជើញដល់ពពួកទេវតាព្រះពុទ្ធស្នងការព្រះឥន្ទទេវតាព្រះមហាព្រហ្មគ្រប់គ្រប់ព្រះអង្គលែលោកក្សាផ្ទៃទឹកផ្ទៃដីផ្ទៃអាកាសជុំវិញទាំង8ទិសដែលព្រះអង្គមានអស់ទិសចក្រទិសសោតាទិសនិងបរិទិសជាកសិនស័ក្តិសិទ្ធិចំពោះសូមជួយចងចាំចំណាំឈ្មោះបងសម្បត្តិព្រមទាំងកូនចៅញាតិមិត្តជិតឆ្ងាយដែលបានអញ្ជើញមកធ្វើបុណ្យចម្រើនទៅជន់អ្នកបដាយជួននារីក្នុងថ្ងៃនេះទេវាងត្វានវិជ្ជយងសុពពុទេវតាទាំង10000លោកធាតុទេវតារសាទៅទឹកទេវតារសាទៅដីទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីមហោត្រទេវីសូមប្រទានពរសព្វសាធុការបាច់ការជួយទឹកនៅព្រះកន្ទីដល់មហាតាជជូនដល់អ្នកដៃជួវណ្ណារីបានដែលពុនចៅបានរៀបចំពិធីបុណ្យយ៉ាងឧឡារិកជូនអ្នកដៃក្នុងថ្ងៃនេះមានព្រះសង្ឃបាទគ្រូចៅអធិការត្រាក់ត្រាក់មកពីខាងសន្តិសេមកពីវត្តរតនមណ្ឌលព្រមទាំងលោកគ្រូសោតឆ្វេងស្ដាំគ្រប់ជាន់ថ្នាក់សត្វមហាប្រាជ្ញទាំងអស់ណាបាទព្រះអង្គនេះប្រាជ្ញទាំងអស់ប្រចាំបើខ្ញុំបករណានិយាយទៅឲ្យពេញលាំងនៅកតិណាមួយសូមលោកគ្រូទាំង5ព្រះអង្គបាទបាន5ព្រះអង្គគឺកកុសិនថាកោនេះគេមណៈកសបៈសមណៈឧត្តមពេស្អាមត្រីទុកទាំង5ព្រះអង្គហើយណាពេញចង់សូមអភ័យទោសដល់ខ្ញុំបកករណាផងណាពេញចង់ថ្ងៃនេះសូមកូនចៅក្រាបថ្វាយបង្គំអ្នកម្ដាយ3ដងព្រមព្រំគ្នាដើម្បីខេមរាមែនយថតណាអរថ្វាយបង្គំអ្នកម្ដាយ3ដង1 2 3បាទបាទ3ចង់បាទពេញចង់សូមឃើញទូនេះចង់ថាតាមខ្ញុំបាទខ្ញុំថាមិត្តទីទេខុសហើយសូមប្រដៃជូនខ្ញុំប្រាប់ខ្ញុំផងណាចាំថាតាមណាឧកាសៈឧកាសៈវន្ទាវន្ទាមិខន្តេមិខន្តេមេត្តាមេត្តាសព្វៀងសព្វៀងអបរាធាសាមិណាសាមិណាតាំងមិហង្គទាតព្វៀងទាតព្វៀងសាធុសាធុសាធុអនុមោទាមិមោទាមិវ៉ាអោមេត្តាមេត្តាមេ
សព្វៀងអបរាធិងធម្មចំបីផន្តីមយាឧកាសៈទ្វីរតយេនអ្នកកតាំងសព្វៀងអបរាធិងធម្មចំបីផន្តីឧកាសៈขมามิปันเตขมามิปันเตวันเตียวิปันเตเมียตาสัพเพียงอปราเถงขมาธรรมเอปันเตมะเยกตังปุญญังสามินาមៃហੰងទីតពៀងសាធុសាធុអនុមោទិមីបាទកាផៃគុំគិត3ដងមកមួយទៀតចាណាសូមសមាធិបាទលើកដៃទៀតណាបាទប្រចាំខេមរ៉ាមេថតទៀតមិនឯងបាទសុភិសូនទេបបិទ្ធអ្នកម្ដាយបបិទ្ធអ្នកម្ដាយពូនចៅទាំងឡាយសុំខមាទោសដល់អ្នកម្ដាយពូនចៅទាំងឡាយដែលនៅជិតឆ្ងាយសូមឲ្យរួចទាំងអស់អហោសិកម្មពាក្យបាលីចាំមានសល់ចន្លោះសូមរួចទុក្ខីកម្មពីទាំងអស់រួចផុតស្រឡាពីថ្ងៃនេះតវងបាទប្រចាំស្វាយគុំគាត់3ដងស្វាយត្រៃមួយត្រៃណាអូនលើកទៅបតោតាមគេបានតែសិនជុកជុកជុកបោកមកជុកចាំខាងដើមខ្ញុំមកដើមសិនចាំជុកជុកយកមិនធ្វើលេងលេងទេអានេះគឺមែនទេបាទគេចាំចាំចាំថាតាមខ្ញុំណាទុកទុកដាក់ដាក់ត្រៃសិនដាក់បងដាក់ដាក់ណាបាទអានេះគឺសពងទៅកូនចៅសូមលើកត្រៃជូនអ្នកមានគុណដោយសធាបុណ្យតបគុណកតញ្ញូតាសូមលោកទទួលដោយក្តីមេត្តាយើងខ្ញុំរល់គ្នាបូជាឥតស្ដាយជូនអ្នកមានគុណទុកធ្វើបន្តប្រយោជន៍បាននោះនិព្វានឯនីយសម្រេចអរហត្តកាត់កិលេសឆ្ងាយគុំស្គាល់អបាយឆ្ងាយឋានទុគតិដើម្បីជាគុណបានបន់ខ្ញុំផងព្រោះគុំសៅមងក្នុងឋានសុគតិចុងក្រោយរួចទុកសោយសុខក្នុងនិព្វានឋានអមរិតគុំប្រែលយងបាទជូនក៏ទៅបាទឥឡូវជូនក៏ទៅកូនចៅទុកទុកគ្នាអឺបាទនេះបានអ្នកម្ដាយយើង
ជូនត្រៃប្រគិនបណ្ដៃជគុណតាមការបច្ចង់ចេះប្រទេលុណៃមិនឯងមកពូពូនចៅខ្ញុំមិនចេះមិនចេះមិនចង់ទេអរណាស់បានតែយកពីដៃតូចបែរតែជា